ទី 3 ដើម្បី សម្រេច បាន នៅ ការ ងើប ឡើង វិញ នៃ សេដ្ឋកិច្ច ប្រកប ដោយ ចីរភាព និង បរិយាបន្ន យើង ត្រូវ បន្ត ជំរុញ ការ ធ្វើ សមរណកម្ម សេដ្ឋកិច្ច និង ប្រែ ក្លាយ តំបន់ អាស៊ាន ឲ្យ ទៅ ជា មជ្ឈ មណ្ឌល ពាណិជ្ជកម្ម និង ការ វិនិយោគ ប្រកប ដោយ ភាព ទាក់ទាញ និង ជីវភាព ជា ពិសេស តាម រយៈ ការ ដោះ ស្រាយ បញ្ហា របាំង ពន្ធ របាំងពុននិងមិនមែនពុននឹងការផ្ដល់នឹងការគ្រប់គ្រងឲ្យគ្រាទៅវិញទៅមកដើម្បីពន្លឿនការអនុវត្តនិងទាញយកប្រយោជន៍ឲ្យអស់លទ្ធភាពពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីនេះពិសេសកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតំបន់ដែលជាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីធំបំផុតនៅក្នុងប្រវត្តិសាស្ត្រសកលលោក